จะเข้าไปได้หมดจุ่มเรียบซื้อบกไม้บางคนต้องเอาคนนี้สอกสบายจีตีบนการสารนา traveling ไงนี้มีขยมน้องๆบกไม้บางคนมาเมื่อเทศพีพนมนักขัดกำปงชนังกลายเป็นขยมบกตุสนาในไงนี้คือแกหาท่ารีสอร์ทบกตังมือไก่จ้าแกทำมือไก่บกตังให้เจอรีสอร์ทที่สะอาดมีระหัตตึกให้เคยเทศพีพออมจุ่มเป็นขนมตามดองlờiนี้มีขยมรวมพวกมาบางคนที่ตุสนาในหลายรีสอร์ทต้องดึกยืดจอมบ้านสะอาดเหมือนเต้นสมัยปิดหน้ามาโตทอมđể cái chỗ tập bọc bằng về nhé chà lâu gai và tham mày Sarna traveling vlog today I gonna bring you to see like this place we call like Kampong Chinang province you can see a lot of beautiful mountain views yeah and these are like the type of resort like camping and some like we use like motorbike and driving and camping in this area. Yeah, so I'm gonna bring you to look around and with beautiful mountain view. If anybody really like nature, really like the mountain view, you can come to this city. It's not really far from the Paving city because it's about like a 57 kilometers from the Kampong Chinang province. ចាពុកម៉ាក់បងប្អូនចម្ងាយគឺអត់ឆ្ងាយទេពីខេត្តកំពង់ឆ្នាំងយើងណាចាហើយកំពង់ឆ្នាំងពិតជាសម្បូរទៅដោយភ្នំស្អាតៗមែនទែនពេលនាងខ្ញុំលេងហ្នឹងគឺនាងខ្ញុំបានចូលទស្សនានៅ resort ផ្សេងជាច្រើនទៀតហើយសិតទេសភាពភ្នំស្រស់ស្អាតមែនទែនហ្មងណាចាហើយបន្ទាប់ពី resort នេះទៅនាងខ្ញុំនឹងទៅលេងនៅទឹកធ្លាក់ថ្មក្រាលឥឡូវអូខេដើរជុំវិញ resort ថតលេងសិនមកបងប្អូនបន្តមកទៀតយើងនឹងទៅលេងនៅទឹកធ្លាក់ថ្មក្រាលដែលក៏ល្បីដែរនៅខេត្តកំពង់ឆ្នាំងគឺសម្រស់ធម្មជាតិនៃទឹកធ្លាក់ហ្នឹងគឺស្រស់ស្អាតមែនទែនចាហើយនឹងពាក់ទាញអញ្ចឹងអូខេសូមដែរមកសម្រាប់វីដេអូជាមួយនឹងខ្ញុំណាអូខេ guys please enjoy my recording review for all of you guysចាពុកម៉ាក់បងប្អូនឥឡូវនេះយើងខ្ញុំមកដល់ទឹកធ្លាក់ថ្មក្រាលនឹងហើយចាដែលស្ថិតនៅក្នុងភូមិកោះចោភូមិជាតិស្រុកទឹកផុសដែលមានចម្ងាយ57គីឡូម៉ែត្រពីខេត្តកំពង់ឆ្នាំងហើយភ្ញៀវទេសចរដែលទស្សនាលំហែកាយនិងសម្រាកពីការងារនៅចុងសប្តាហ៍គឺអាចមកទីនេះដោយស្រស់ស្រូបអាហារជុំគ្រួសារនិងមិត្តភ័ក្តិចានៅក្រៅម្លប់ដាំឈើដ៏ត្រឈឹងត្រឈៃកំសាន្តជាមួយនឹងទឹកធ្លាក់ដ៏ត្រជាក់រៀងជម្រះនៅភាពនឿយហត់ទឹកប្រមល់និងទុកសោកទាំងឡាយឲ្យវាទៅតាមទឹកហើយទឹកទេស្អាតចាទឹកហូរមកគឺស្អាតមែនទែនហើយនៅតាមដងផ្លូវហ្នឹងគឺពុកម៉ាក់បងប្អូនជាមានលក់នៅម្ហូបបាទចារីត្រីអាំងមាន់អាំងហើយនឹងបន្លែដែលគេតាមនៅហ្នឹងអញ្ចឹងណាចាអញ្ចឹងឥឡូវអូខេចោះចូលទៅទស្សនាទាំងអស់គ្នាហើយ guys this place we call it Thmor Kral Waterfall. Yeah, it means the Thmor Kral Waterfall is like a stone. Yeah, like waterfall. It's not really far from the Kampong Chinang province or Phnom Penh city. It's about 57 kilometers from the Kampong Chinang province. And in this area, you can sell some food on the street when we walk across. Yeah, it's like a chicken, fish, some vegetable. And they selling here. Now is my lunch time. After lunch time, I gonna go to swim around this area with my family. ចាពុកម៉ាក់បងប្អូនឥឡូវនេះមកដល់ម៉ោងញ៉ាំហើយគឺពេលដែលយើងចុះមកហ្នឹងគឺក៏មានលក់នៅបន្លែមានលក់នៅមាន់ដុតមានលក់នៅត្រីចាហើយដល់ពេលយើងស្រស់ស្រូបហើយគឺយើងចុះទៅមុខទឹកលេងតែម្ដង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ធ្លាក់ថ្មក្រាលគឺជាតំបន់ទឹកធ្លាក់ធម្មជាតិយ៉ាងស្រស់ស្អាតដែលមានបរិស្ថានល្អដែលធ្វើឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិមកលេងកម្សាន្តមិនចេះនឿយណាយដោយសារតំបន់នេះមានទឹកធ្លាក់មកពីលើភ្នំចាហើយនិយាយទៅទឹកធ្លាក់វាបែបដូចជាទឹកឈូនៅកពតយើងអញ្ចឹងណាដែលអាចធ្វើឲ្យមនុស្សចាស់និងក្មេងៗងូតទឹកលេងបានកម្សាន្តនៅក្រោមម្លប់ឈើតូចៗចាត្រជាក់ស្រួលហើយបន្ថែមទាំងនេះក្រៅពីការងូតទឹកលេងភ្ញៀវទេសចរអាចអង្គុយញ៉ាំបាយហូបបាយនៅលើកញ្ចុះនៅតាមដងស្ទឹងគេហ្នឹងចាដងទឹកគេហ្នឹងហើយកន្លែងហ្នឹងមានអនាម័យល្អមែនតើព្រោះគេរៀបចំសមាគមសម្រាប់សម្អាតអញ្ចឹងណាចាគឺមិនឯងយើងបោះចោលហងឬក៏បោះចោលទៅផ្ទះកាត់បានទេគឺគេសម្អាតបានល្អចាអញ្ចឹងអូខេមកទស្សនាទាំងអស់គ្នាបងប្អូនតើគួរចង់ទៅលេងណា Guys, do you think that is beautiful? Yeah, Thmor Kral Waterfall. Anyone really like want to swim or you want to enjoy like a mountain view with the waterfall? You can come to visit here. Actually, like country a lot of beautiful place. We have like a lot of nature and the ancient temple, ocean or sea, everything in here. Yeah, so you guys come and visit and enjoy it. Anyway, thank you for spending your some time watching my video, guys. Hope to see you all again at my next video. សាមសនាyou will subscribe button and comment down below. អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះខ្ញុំតាំងពីដើមរហូតដល់ចប់ចាអរគុណច្រើនជម្រាបលាចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយនៅក្នុងក្រុមគ្រួសារអូខេបាយបាយ